អូខេសួស្តីបាទសូមស្វាគមន៍បាទប្រិយមិត្តទូទាំងជនរួមទាំងមិត្តភក្តិអរគ្នាសាជាថ្មីមកកាន់ Channel បាទខា Technology Channel ខា Technology ចែករំលែកព័ត៌មានរថយន្តជូនលោកអ្នកជារៀងរាល់ថ្ងៃបាទអរគុណណាស់ចំពោះប្រិយមិត្តទូទាំងជនរួមទាំងមិត្តភក្តិអរគ្នាដែលបានចូលរួមទស្សនាបាទវីដេអូនៅក្នុង Channel បាទខា Technology ព្រមទាំងជួយចុច Subscribe ចុច Like ចុច Share ហើយនិង Comment បាទអញ្ចឹងចំពោះប្រិយមិត្តទូទាំងជនរួមទាំងមិត្តភក្តិអរគ្នាដែលអត់ទាន់បានជួយចុច Subscribe បាទសូមចុចប៊ូតុង Subscribe រួមទាំងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីរបស់បងប្អូនណាបាទអូខេសម្រាប់ថ្ងៃនេះគឺអ្វីដែល Channel ខា Technology នឹងលើកយកមកចែករំលែកព័ត៌មានថ្ងៃនេះគឺតាក់ទងទៅនឹងព័ត៌មានរថយន្តបាទដែលនិយាយអំពីតម្លៃរថយន្ត Subaru Forester ចំនួនទី5ដែលទើបតែចេញលក់នៅកម្ពុជាប្រើបច្ចេកវិទ្យាកាន់តែទំនើបបាទតើបច្ចេកវិទ្យាដែលគេបំពាក់ទៅលើ Subaru Forester ចំនួនទី5មានបច្ចេកវិទ្យាអ្វីខ្លះដូច្នេះមានតែប្រិយមិត្តទូទាំងជនរួមទាំងមិត្តភក្តិអរគ្នារីករាយបាទចូលរួមទស្សនានិងសម្ដាប់ជាមួយនឹងខ្ញុំទាំងអស់គ្នាបាទដូចតទៅនេះបាទកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2020ក្រុមហ៊ុន Motor បាទ EyeSight Cambodian Ltd ដែលជាក្រុមហ៊ុនចែកចាយផ្ដាច់មុខរបស់រថយន្ត Subaru នៅកម្ពុជាបានដាក់សម្ពោធពីផ្លូវការកម្ពុជារថយន្ត Subaru Forester ដែលជារថយន្តទទួលបានពានរង្វាន់សុវត្ថិភាពអន្តរជាតិដោយមានបំពាក់នូវបច្ចេកវិទ្យា Snow ទាំង4របស់ Subaru រួមមានប្រព័ន្ធអូសកង់ទាំង4 Symmetry ដ៏ឆ្លាតវៃគំរូម៉ាស៊ីនបាទគេហៅថា Boxer ស៊ីឡាំងផ្ដេករចនាបថតួរថយន្តតាមបែប Subaru Global បាទ Platform និងប្រព័ន្ធជំនួយដល់អ្នកបើកបរEyeSight បាទ EyeSight នេះគឺខ្ញុំបានបញ្ជាក់បាទធ្វើវីដេអូចែករំលែកដល់អ្នកទៅហើយរថយន្ត Subaru Forester ចំនួនទី5រចនាឡើងដោយកាន់តែប្រសើរឡើងគ្រប់ចំណុច3គ្រប់ចំណុចបើប្រៀបធៀបចំនួនមុនដែលធានាបាននៅប្រសិទ្ធភាពក្នុងការបើកបរដោយផាសុកភាពខ្ពស់រួមជាមួយនឹងសុវត្ថិភាពនាំមុខគេផងដែរលោក Vincent Lee Mr. Vincent Lee អគ្គនាយកក្រុមហ៊ុន Motor EyeSight Cambodia Ltd បានឲ្យដឹងថារថយន្ត Forester ថ្មីនេះមានទំហំធំជាងនិងលក្ខណៈពិសេសប្រសើរជាង model ណាទាំងអស់នេះជា model រថយន្តដំបូងគេដែលត្រូវបានបំពាក់ដោយបច្ចេកវិទ្យា Snow ទាំង4របស់ Subaru ជាក់ស្ដែងគឺមុខងារជំនួយអ្នកបើកបរ EyeSight ដែលបានពានរង្វាន់សុវត្ថិភាពលំដាប់ថ្នាក់ពិភពលោកបាទតែម្ដងជាមួយនឹងបច្ចេកវិទ្យា EyeSight មិនត្រឹមតែធ្វើឲ្យដំណើរការកំសាន្តបាទកាន់តែមានសុវត្ថិភាពប៉ុណ្ណោះទេគឺថែមទាំងកាត់បន្ថយនៅអារម្មណ៍តានតឹងក្នុងការបើកបររថយន្ត Forester ថ្មីនេះត្រូវបានរចនានិងផលិតឡើងដោយផ្ដោតទៅលើភាពរងមាំជាប់ធន់ទៀតផងដែលមានគោលដៅផ្ដល់នូវបទពិសោធន៍ដ៏រីកចម្រើនសម្រាប់អ្នកបើកបរនិងអ្នករួមដំណើរផងដែររថយន្ត Subaru Forester ជា model ថ្មីដែលនឹងចេញលក់នៅលើទីផ្សារប្រទេសកម្ពុជានេះគឺដំឡើងនៅក្នុងប្រទេសថៃដោយក្រុមហ៊ុនតាន់ចុង Subaru បាទ Automotive Thailand Limited ស្តង់ដារនិងសង្វាក់ផលិតកម្មនៅរោងចក្រ TCSAT ខាងលើនេះរក្សាបាននៅបទដ្ឋានគុណភាពកម្រិតខ្ពស់ដូចនៅប្រទេសជប៉ុនដែររថយន្ត Subaru Forester ថ្មីនេះត្រូវបានបំពាក់ដោយបច្ចេកវិទ្យាសុវត្ថិភាពឈានមុខគេគឺបច្ចេកវិទ្យាជំនួយការបើកបរEyeSight ដែលរួមមានលក្ខណៈពិសេស6ចំណុចដែលខ្ញុំធ្វើការជម្រាបជូនមួយជូនអ្នកនរគ្នានៅពេលនេះមាន Free Collision Braking គឺប្រព័ន្ធចាប់ហ្វ្រាំងមុនពេលបុកប៉ះទង្គិចមាន Free Collision Throttle Management គឺប្រព័ន្ធគ្រប់គ្រងកម្លាំងម៉ាស៊ីនមុនពេលប៉ះទង្គិចមាន Adaptive Cruise Control គឺប្រព័ន្ធកំណត់ល្បឿនរក្សាចម្ងាយតាមរថយន្តខាងមុខដោយស្វ័យប្រវត្តិមាន Lead Vehicleបាទ Start Alert ប្រព័ន្ធផ្ដល់សញ្ញាពេលចាប់ដើមបើកបរមាន Lane Departure Warning ប្រព័ន្ធផ្ដល់សញ្ញាពេលរថយន្តរេខុសគន្លងផ្លូវនិងប្រព័ន្ធ Lane Sway Warning ប្រព័ន្ធជួយតម្រង់ចង្កូតពេលរថយន្តខុសគន្លងផ្លូវជាដើមបច្ចេកវិទ្យាជំនួយការបើកបរ EyeSight ជួយសម្រួលនឹងការកាត់បន្ថយសម្ពាធសម្រាប់អ្នកបើកបរទាំងផ្លូវក្នុងក្រុងនិងផ្លូវលាតឬក៏ highway រយៈចម្ងាយឆ្ងាយផងដែរសមត្ថភាពបើកបរលើគេនិងបច្ចេកវិទ្យាប្រព័ន្ធអូសកង់ទាំង4ឆ្លាតវៃហៅថា SAWD ប្រចាំត្រកូលរបស់ Subaru បាទមានមុខងារបែងចែកកម្លាំងទៅកង់នីមួយៗទៅតាមលក្ខខណ្ឌដែលបានធានានៅលំនឹងនិងការគ្រប់គ្រងល្អឥតខ្ចោះដោយអនុញ្ញាតឲ្យអ្នកបើកបរធ្វើដំណើរឆ្លងកាត់គ្រប់ភូមិសាស្ត្រនិងគ្រប់ស្ថានភាពផ្លូវប្រព័ន្ធនេះដំណើរការដោយធ្វើការត្រួតពិនិត្យរចនាកង់ទាំង4ជាបន្តបន្ទាប់
រួចធ្វើការកណនានិងបែងចែកកម្លាំងទៅកាន់កង់ដែលរអិលពោលគឺមានផ្ទៃបតិបរមាហើយប្រព័ន្ធនេះមាននីតិផងដែរក្នុងការគ្រប់គ្រងលំនឹងក្នុងពេលបត់ផ្លូវកោងផងដែរបាទ Riven Subaru Forester ថ្មីនេះរចនាឡើងនិងផលិតយល់ទៅតាមគំរូតួ Subaru Global Platform ដែលជារចនាបថសាក់ស៊ីដែលធានាបាននៅលំញ័រកាន់តែតិចកាត់បន្ថយសម្លេងរំខានកាន់តែប្រសើរបើកបរកាន់តែងាយស្រួលតួខ្លួនរថយន្តទាំងមូលដែលរចនាឡើងថ្មីនេះជារបបកំហើញចុងក្រោយបំផុតដែលបង្កើតការស្រោបកម្លាំងពេលបុកប៉ះរហូតដល់ 40% ប្រសើរជាងគំរូមុនដែលរក្សាបាននូវសុវត្ថិភាពដល់អ្នកបើកបរនិងអ្នករួមដំណើរកាន់តែយ៉ាងល្អបំផុតផងដែរ Subaru Forester ចំនួនទី5នេះបំពាក់ម៉ាស៊ីន Boxer ប្រភេទប្រើប៊ិចផ្ទាល់ទំហំស៊ីឡាំ 2.0L ចំនួនថ្មីដែលបំពាក់លើរថយន្ត SUV ស៊េរីថ្មីនេះជួយបង្កើតកម្លាំងកាន់តែខ្លាំងកាន់តែកម្រិតកម្រិតស៊ីសាំងកាន់តែតិចប្រអប់លេខអូតូ CVT ដែលអាចបដូរជាលេខដៃ7លេខធ្វើការបង្កើតល្បឿនកាន់តែរលូននិងស្ទុះខ្លាំងនាំមកនៅបទពិសោធន៍បើកបរកាន់តែអស្ចារ្យរួមទាំងជួយសន្សំចៃប្រេងកាន់តែប្រសើរផងដែរប្រព័ន្ធបច្ចេកវិទ្យា X Mode បាទដែលជាលក្ខណៈពិសេសស្តង់ដារសម្រាប់រថយន្ត Forester ថ្មីនេះបង្កើនសមត្ថភាពបើកបរកាន់តែខ្ពស់មួយកម្រិតទៀតក្នុងលក្ខខណ្ឌផ្លូវលំបាកហើយដែលអាចបញ្ជាដំណើរការកាន់តែរហ័សនិងងាយស្រួលដោយប្រើប៊ូតុងអេឡិចត្រូនិក Dual Switch ដើម្បីទទួលបានការបើកបរកាន់តែងាយស្រួលនៅគ្រប់ស្ថានភាពផ្លូវមុខងារ X Mode មាននីតិគ្រប់គ្រងលើការបញ្ចេញកម្លាំងនៃម៉ាស៊ីន Boxer ប្រព័ន្ធប្រអប់លេខ CVT ប្រព័ន្ធបែងចែកកម្លាំងអូសកង់ទាំង4 SAWD រួមទាំងប្រព័ន្ធជំនួយហ្វ្រាំងជួយឲ្យអ្នកបើកបរឆ្លងកាត់រាល់ឧបសគ្គលំបាកដោយមានភាពងាយស្រួលផងដែរមុខងារមួយទៀតដែលបំពាក់ស្តង់ដារសម្រាប់រថយន្ត Forester ថ្មីនេះគឺប្រព័ន្ធកម្លាំងសន្ទុះ Active Torque Victoring ដែលអាចឲ្យអ្នកបើកបរគ្រប់គ្រងរថយន្តកាន់តែសុក្រិតទៅតាមសេចក្តីត្រូវការធានាបាននូវការបត់ផ្លូវកោងក៏ដូចជាការបញ្ជាចង្កូតយ៉ាងមានប្រសិទ្ធភាពដើម្បីបញ្ជាគ្រោះថ្នាក់ប្រព័ន្ធហ្វ្រាំងស្វ័យប្រវត្តិនិងដំណើរការបន្ថយកម្លាំងកង់ដែលនៅកង់ខាងមុខសំទោសដែលនៅកង់ខាងក្នុងដែលនឹងបញ្ជូនកម្លាំងបន្ថែមទៅកង់ដែលនៅក្រៅរាល់ពេលនៃការបត់ផ្លូវកោងខ្លាំងយន្ត Subaru Forester ស៊េរីថ្មីនេះមានកម្ពស់ពីដីខ្ពស់ជាងគេដែលមានកម្ពស់រហូតដល់ទៅ220 មីលីម៉ែត្រកម្ពស់ពីដីកាន់តែខ្ពស់កាន់តែប្រសើរក្នុងការធ្វើដំណើរឆ្លងកាត់ភ្លៀងខ្លាំងតំបន់ទឹកជំនន់និងភូមិសាស្ត្រផ្លូវបឹងទន្លេជាដើមចំណុចកាន់តែប្រសើរមួយទៀតគឺសម្រាប់រថយន្ត Forester ថ្មីគឺបង្កើនសមត្ថភាពផ្ទុកទំនិញសរុបគឺបានរហូតដល់1775លីត្រដែលមានកំណើនរហូតដល់251លីត្របើធៀបទៅនឹងម៉ូដែលមុននៅនោះទ្វារក្រោយអាចបើកបានកាន់តែធំសម្រាប់ការលើកដាក់ទំនិញនិងរើចេញវិញកាន់តែងាយស្រួលផងដែរចម្រឹងដំបូលកាន់តែខ្ពស់ដល់នៅលទ្ធភាពផ្ទុកទំនិញកាន់តែច្រើនជាពិសេសសម្រាប់ការធ្វើដំណើរចូលព្រៃឡើងភ្នំតែម្ដងដោយយកគំរូបទដ្ឋានតាមរចនាប័ទ្មសាក់ស៊ីថ្មីបែប Subaru Global Platform ក៏មានន័យថារថយន្ត Subaru Forester ស៊េរីថ្មីនេះមានកម្រិតកង់កាន់តែធំជាងម៉ូដែលមុនរហូតដល់ទៅ30មីលីម៉ែត្រដែលធ្វើឲ្យចន្លោះដាក់ជើងកាន់តែធំជាងមុនរហូតដល់33មីលីម៉ែត្រផងដែររចនាបថផ្នែកផ្ទៃខាងក្នុងថ្មីនៃរថយន្ត Subaru Forester នេះកាន់តែបង្កើនផាសុកភាពដល់អ្នកបើកបរក៏ដូចជាអ្នករួមដំណើរលក្ខណៈពិសេសជាច្រើនរួមមានចន្លោះសម្រាប់ដាក់អីវ៉ាន់ខាងក្រោយកៅអីនីមួយៗម៉ាស៊ីនត្រជាក់សម្រាប់អ្នកដំណើរក្រោយរុនសាកថ្ម USB សម្រាប់អ្នកដំណើរក្រោយប្រព័ន្ធបំពងសំឡេងមញ៉េដែលមានទំហំអេក្រង់ Touch Screen ទំហំ8អ៊ីនដែលអាចភ្ជាប់ទៅនឹងទូរស័ព្ទតាមរយៈ Apple CarPlay និង Android Auto ដោយផ្ដល់ឲ្យអ្នកបើកបរនៅព័ត៌មានចាំបាច់និងងាយស្រួលប្រព័ន្ធសុវត្ថិភាពរួមមាននឹងពានរង្វាន់សម្រាប់បញ្ជាក់ពីបច្ចេកវិទ្យា Subaru បានឈ្នះពានរង្វាន់សុវត្ថិភាពជាច្រើននៅទូទាំងពិភពលោកក្នុងការបង្កើតសុវត្ថិភាពសម្រាប់អ្នកបើកបរក៏ដូចជាអ្នកថ្មើរជើងឆ្នាំ2020រថយន្ត Forester ដែលមានបំពាក់ប្រព័ន្ធ EyeSight ទទួលបានពានរង្វាន់ Top Safety Pick Plus និង TSP Plus ពីវិទ្យាស្ថានIIHS ប្រព័ន្ធ EyeSight នេះដែលក៏បាន
នេះដែលក៏បានធ្វើឲ្យ model Forester និង HV ទទួលបានពានរង្វាន់ Advanced Safety Vehicle Trip Plus Award នៅឆ្នាំ 2008-2009 ក្នុងកម្មវិធី JNCAP រចនាបថសាក់ស៊ី Subaru Global Platform បានធ្វើឲ្យរថយន្ត Forester ឈ្នះពានរង្វាន់ JNCAP 2008-2009 Grand Frick Award ប្រព័ន្ធបែងចែកកម្លាំងនិងគ្រប់គ្រងកង់ទាំង4 Symmetrical All-wheel drive ជួយឲ្យ Subaru ឈរនៅលំដាប់លេខ1សម្រាប់ការពេញចិត្តពីអតិថិជននិង American Customer Satisfaction Index ការរក្សាដំណឹងម៉ាស៊ីនគ្មានគូប្រៀបម៉ាស៊ីន Boxer ដែលមានទីប្រជុំទម្ងន់ទាបធ្វើឲ្យ Newick ដាក់ឈ្មោះ Subaru ជាម៉ាករថយន្តដែលមានការពេញចិត្តខ្លាំងបំផុត The most Desire Automotive Brand ផងដែរលោកអ្នកដែលចង់ស្វែងយល់គ្រប់ model អ្នកគ្រប់គ្រង Forester នៅទូទាំងប្រទេសអាចធ្វើការជ្រើសរើសនិងកំងstyle និងលំដាប់ស្ពណ៌ GT Edition កញ្ចប់តុបតែងបែប GT Edition ធ្វើឲ្យរថយន្ត Forester មើលទៅកាន់តែហាប់កាន់តែមានលក្ខណៈស្ពណ៌រួមជាមួយនឹងយ៉ានកង់ទំហំ 18 អ៊ីងកញ្ចប់ GT Edition ក៏មានភ្ជាប់ជាមួយនឹងរចនាបថស្បែកពីពណ៌ផងដែរ stock មានសម្រាប់បញ្ជាទិញភ្លាមព័ត៌មានលម្អិតសូមចូលទៅកាន់ www.subaru.asia/kh ចំពោះតម្លៃសម្រាប់លក់នៅលើទីផ្សារប្រទេសកម្ពុជាមានរថយន្ត Subaru Forester ប្រភេទម៉ាស៊ីន 2.0 IL មានតម្លៃគឺ$60,000 រថយន្ត Subaru Forester ប្រភេទម៉ាស៊ីន 2.0 EyeSight មានតម្លៃគឺ$64,000 និងរថយន្ត Subaru Forester ប្រភេទម៉ាស៊ីន 2.0 IS EyeSight GT Edition មានតម្លៃ$72,000 ព័ត៌មានសម្រាប់ព័ត៌មានលម្អិតលោកអ្នកអាចទំនាក់ទំនងទៅកាន់ទូរស័ព្ទលេខ023 994 628 ឬអាចទៅកាន់ showroom របស់ក្រុមហ៊ុន Subaru ដែលមានទីតាំងនៅអគារលេខ 175 179 មហាវិថីសហព័ន្ធរុស្ស៊ីផងដែរប្រិយមិត្តទូទាំងនិកជនជាទីគោរពនិងជាទីរអាននេះគឺជាព័ត៌មានដែលតាក់ទងទៅនឹងSubaru Forester ចំនួនទី5ដែលខ្ញុំបានធ្វើការជម្រាបជូនប្រិយមិត្តទូទាំងជនរួមទាំងមិត្តភ័ក្តិអស់គ្នាមិញនេះសន្មតតែចប់ប៉ុណ្ណេះបើសិនជាមានកន្លែងណាខុសឆ្គងនឹងសំរុំកន្លែងណាមួយសូមមេត្តាអធិស្ឋាននឹងខន្តីអភ័យទោសឲ្យខ្ញុំបាទផងដែរសម្រាប់គណៈពេលនេះចំពោះបងប្អូនដែលអត់បានជួយចុច Subscribe បាទសូមចុច Subscribe នៅប៊ូតុងខាងក្រោមបន្ទាប់មកចុចលេខរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីទាំងអស់គ្នាពី Channel ខា Technology ផងដែរបាទជូនពរប្រិយមិត្តជួបប្រទេសសេចក្តីសុខក្តីចម្រើននិងរកទទួលទីបានមានសុខភាពល្អទាំងអស់គ្នាផងដែរសម្រាប់គណៈពេលនេះខ្ញុំបាទសូមរំលាសូមអរគុណ